ខ្មែរខ្ញុំចង់បញ្ជាក់គ្នាហើយនិយាយអំពីបញ្ហាក្នុងប្រទេសកម្ពុជាដែលហ៊ុនសែនបានប្រើគេហៅថាយុទ្ធសាស្ត្រអភិវឌ្ឍគេណាអញ្ចឹងអភិវឌ្ឍរបស់ហ៊ុនសែនគឺធ្វើបាបពលរដ្ឋខ្មែរកាត់ទឹកដីឲ្យយួនសពបែបយ៉ាងដែលធ្វើឲ្យពលរដ្ឋរងទុក្ខបាទឥឡូវនេះគេបង្កើតព្រឹត្តិការណ៍ជាច្រើនហើយក្រុមហ៊ុនសែនក៏គេបាននិយាយដែរដោយសពទូចគេថាទឹកដីខ្មែរគ្មាន4ខែនោះគ្មានណាលេបយកទេបាទដោយសារគេថាគេមានច្បាប់គេមានឯកសារច្បាស់លាស់ពីហើយទឹកដីនៃប្រទេសកម្ពុជាតើការបោកប្រាស់របស់ក្រុមហ៊ុនសែននិងមន្ត្រីរបស់ហ៊ុនសែនរបបក្រុងភ្នំពេញណាថាបងប្អូនជឿទេជឿអត់បងប្អូនបើយើងមើលឃើញកន្លងមកការអភិវឌ្ឍរបស់ហ៊ុនសែនការនិយាយរបស់ហ៊ុនសែនគឺផ្ទុយទាំងអស់បងប្អូនជឿជាខ្មែរហើយ4ខេត្តនេះដែលហ៊ុនសែនគេយកលេសថាអភិវឌ្ឍ4ខេត្តសម្រាប់តំបន់សេដ្ឋកិច្ចគេថាសេដ្ឋកិច្ចណាអញ្ចឹងយើងមើលឃើញទៅហើយពលរដ្ឋទូទាំងនៅប្រទេសក៏ដូចជាទូពលរដ្ឋនៅលើពិភពលោកគេមើលឃើញថាមិនមែនជាការអភិវឌ្ឍសម្រាប់បានផលដល់ពលរដ្ឋខ្មែរទេគឺជាការកាត់ទឹកដីខេត្តទាំង4នោះឲ្យទៅយួនគ្រប់គ្រងនឹងគេប្រើយុទ្ធសាស្ត្រពាក់ព័ន្ធនឹងយុទ្ធសាស្ត្រថ្មីណាថាការអភិវឌ្ឍប៉ុន្តែគេឲ្យយួនហ្វ្រីប្រងបងប្អូនជនជាតិខ្មែរអញ្ចឹងយើងប្រឆាំងលក្ខខណ្ឌអ្នកដែលកាត់ទឹកដីឲ្យយួនអ្នកដែលកាត់ទឹកដីឲ្យបរទេសមានឱកាសនៅក្នុងប្រទេសកម្ពុជាគឺអ្នកឯងជាជនបត់ជាតិអញ្ចឹងបងប្អូនជនជាតិខ្មែរនរណាក៏ដោយបើគ្រប់គ្រងការកាត់ទឹកដីថាលេះជាការអភិវឌ្ឍនោះគឺជារួមក្បត់ជាតិជាមួយនឹងហ៊ុនសែនអញ្ចឹងបងប្អូនជនជាតិខ្មែរយើងដឹងហើយថារបបសពថ្ងៃនេះពុំបានការពារទឹកដីប្រទេសជាតិពិសេសពលរដ្ឋខ្មែរទេគេមានតែធ្វើទុកបុកម្នេញពលរដ្ឋខ្មែរគេបង្ខំឲ្យខ្មែរចាក់ចេញពីស្រុកកំណើតគេធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងហើយឥឡូវនេះចង់បញ្ជាក់ពីបញ្ហាប្រែកភូណនបន្តិចប្រែកភូណនត្រកូលហ៊ុនក៏ដូចជានាយករដ្ឋមន្ត្រីបន្តពូជហ៊ុនម៉ាណែតទៅណាមានបានសួរពីពលរដ្ឋបញ្ហាពាក់ព័ន្ធនឹងការជីកប្រែកនេះទេបងប្អូនព្រោះជីកប្រែកមិនជីកនៅលើមេឃទេគឺជីកដីខ្មែរ4ខេត្តដែលមាននៅក្នុងតែគេមានកម្រងថាថ្ងៃទី5ខែ8ខែសីហាឆ្នាំ2024ជាថ្ងៃគេបើកកសិដ្ឋានកសិដ្ឋានជីកប្រែកគេបើកណាគេបើកសម្ពោធជីកប្រែកអញ្ចឹងបងប្អូនយើងមើលទៅការជីកប្រែកនេះដូចឲ្យមានបានចំណេញដល់ពលរដ្ឋខ្មែរទេហើយការជីកប្រែកនេះទៀតធ្វើឲ្យពលរដ្ឋជំពាក់បំណុលគេបន្ថែមទៀតហ៊ុនសែនជាអ្នកខ្ចីប៉ុន្តែពលរដ្ឋខ្មែរជាអ្នកសងបងប្អូនជំនឿខ្មែរយើងគិតមើលទៅអញ្ចឹងមក1700លានដុល្លារគិតមើលទៅបងប្អូនច្រើនក៏តិចហើយយកទៅជីកប្រែកសួរថាជីកនឹងបានដែរឬទេព្រោះយើងឃើញការអភិវឌ្ឍរបស់ហ៊ុនសែនធ្វើបលាយទឹកធ្វើអីធ្វើផ្លូវធ្វើខ្នល់អីចឹងណាតែងតែធ្វើឲ្យมันបានយូរប្រហែលសាប់ខូចអស់ជីកបលាយមានទឹកទៅពេលហ៊ុនសែនទៅឯងប៉ុន្តែហ៊ុនសែនមកវិញទឹកក៏មកអស់ដែរហើយធ្វើផ្លូវធ្វើមុខខូចខាងក្រោយហើយការអភិវឌ្ឍរបស់របបក្រុងភ្នំពេញតែងតែរងគ្រោះដល់ពលរដ្ឋធ្វ
ធ្វើផ្លូវជីកបន្លាយរងគ្រោះដល់ពលរដ្ឋទាំងអស់បាទនេះហើយជាហានិភ័យដល់ពលរដ្ឋខ្មែរគឺទុកជន់លើទុកហើយយើងទាំងអស់គ្នាដែលក្នុងនាមជាម្ចាស់ប្រទេសជាម្ចាស់ជោគវាសនានៃទឹកដីរបស់យើងជាម្ចាស់សัญลักษณ์ឆ្នោតយើងកុំនៅស្ងៀមយើងកុំចាញ់បោករបបសពថ្ងៃព្រោះរបបសពថ្ងៃនេះมันបានបំរើបងប្អូនប្រជាពលរដ្ឋទេដូចជាតំណាងរាស្ត្រដូចជាមន្ត្រីរាជការគ្រប់ក្រសួងមន្ទីរពុំដែលបានមើលថែពលរដ្ឋតាមការសន្យានៃការបោះឆ្នោតទេអញ្ចឹងរាល់លើកទាំងអស់ឥឡូវអាណត្តិទី7ហើយថ្មិចបាក់ថ្មិចបាក់ចប់អាណត្តិទី7គេអាចបានធ្វើអីសោះមានតែបង្កើតរឿងជាច្រើនទុកឲ្យពលរដ្ឋញ៉ាក់រងគ្រោះហើយយើងមើលទៅមួយអាណត្តិទៅមួយអាណត្តិអត់ដែលរដ្ឋាភិបាលដែលគេឈ្មោះថារដ្ឋាភិបាលដែលបានសន្លឹកឆ្នោតពីពលរដ្ឋណាអត់ដែលបានឃើញធ្វើអ្វីឲ្យពលរដ្ឋសោះបាទមានតែបង្កើននៃការឈឺចាប់ដល់ពលរដ្ឋមានតែបង្កើននៃការផិតភ័យដល់ពលរដ្ឋមានតែបង្កើននៃការចំពាក់បំណុលដល់ពលរដ្ឋមានតែបង្កើនយកដីធ្លីរបស់ពលរដ្ឋមានតែបង្កើននៃការចាប់ចងពលរដ្ឋពីមួយអាណត្តិទៅមួយអាណត្តិចាប់ចងពលរដ្ឋខ្លួនឯងដែលគ្មានកំហុសចោទថាមានទោសចោទថាក្បត់ជាតិសំបីតែនិយាយពីរឿងហៅថាព្រំដែនដែលហ៊ុនសែនលើកថាតំបន់អភិវឌ្ឍន៍ណាតំបន់ត្រីកោនអភិវឌ្ឍន៍គេសិល CLV នោះហើយមានយួនឡាវកម្ពុជានោះគឺក៏ចាប់ពលរដ្ឋឯងដាក់គុកដែរបាទគ្រាន់តែជានិយាយការពិតអញ្ចឹងរបបហ៊ុនសែនសពថ្ងៃมันខុសពីរបបប៉ុលពតទេបាទគឺបំរើមហិច្ឆតារបស់យួនដូចជំនាន់ប៉ុលពតគេប្រើពាក្យអង្គការតែរបបថ្មីនេះគេចោតយើងថាក្បត់ជាតិចោតយើងថាអីបំផ្លាញសន្តិសុខសន្តិភាពរបស់គេដែលពលរដ្ឋនិយាយការពិតការចំនួនអង្គការគេថាយើងនិយាយអ្វីមិនហ៊ាននិយាយទេបាទគេឲ្យដាំដើមកចំនួនអង្គការខ្មែរក្រហមណាបើយើងនិយាយទៅគេយកយើងទៅសម្លាប់ចោលគេយកយើងទៅកសាងតែសម័យហ៊ុនសែននេះគេប្រើរូបភាពបើយើងនិយាយការពិតគេប្រើរូបភាពតុលាការប្រព័ន្ធតុលាការរបស់គេគឺហ៊ុនសែនជាអ្នកបញ្ជាទាំងអស់អញ្ចឹងហើយក្បាលម៉ាស៊ីនរបស់គេដូចគ្នាប៉ុលពតអញ្ចឹងកាលប៉ុលពតគេថាថ្នាក់លើតាមបញ្ជាអង្គការថ្នាក់លើឥឡូវក៏តាមបញ្ជារបស់តុលាការប៉ុន្តែតុលាការណែណាគឺហ៊ុនសែនតុលាការតេឡេណាគឺតែម្នាក់គត់នៅក្នុងប្រទេសកម្ពុជាសពថ្ងៃនេះអ្នកដឹកនាំប្រទេសហៅថាមគ្គប្រទេសគេណាណាមគ្គប្រទេសគេហ៊ុនសែនណាណាសួរថាឥឡូវគេបានផលអីដល់ពលរដ្ឋទេបងប្អូនមានតែបង្កើននៃការឈឺចាប់បង្កើននៃការវេទនាបង្កើននៃការចំពាក់បំណុលគេបង្កើននៃការពលរដ្ឋចំណាក់ស្រុកឃើញហើយគេថាទៀតបានពលរដ្ឋចេញទៅធ្វើកម្មករច្រើនបានចំណូលចូលរដ្ឋវិញបានចំណូលចូលប្រទេសវិញយើងអត់ដែលមាននៅលើពិភពលោកអត់មានប្រទេសណាឲ្យពលរដ្ឋខ្លួនឯងទៅធ្វើការនៅក្រៅប្រទេសយកលុយមកចូលក្នុងប្រទេសវិញទេអត់មានទេមានតែហ៊ុនសែនមួយគត់បាទនៅក្នុងនៅលើពិភពលោកហើយជាប់ជាប្រវត្តិសាស្ត្រហើយដែលដឹកនាំបំផ្លាញអនាគតយុវជនបំផ្លាញអនាគតពលរដ្ឋខ្លួនឯងបំផ្លាញសម្បត្តិធម្មជាតិដែលមានដូនតាយើងបានបន្សល់ត្រូវក្រុមហ៊ុនសែនបំផ្លាញទាំងអស់ហើយអុកញ៉ាដែលគេបង្កើតហើយបណ្ឌិតដែលគេបង្កើតហើយមន្ត្រីដែលគេបង្កើតហ្នឹងណាគឺសិតតែជាប់អន្ទាក់ហ៊ុនសែនទាំងអស់បាទហ៊ុនសែនដាក់ GPS ទាំងអស់មន្ត្រីទាំងអស់ហ្នឹងអុកញ៉ាទាំងអស់ហ្នឹងពិសេសកងកម្លាំងប្រដាប់អាវុធនឹងក៏គេដាក់ GPS ដែរបាទដើម្បីតាមមើលបុគ្គលមួយមួយឬក្រុមមួយមួយ
chân hồn sen ban vô và chia bộ rốt mai chỉ nẹ bầm ra ai bầm ra tờ cô rồi bọc luôn ai bầm ra mà hai chật ta rồi bà duôn nâng tờ cô hồn thấy đấy chắp và chia bộ rốt chia chậm nằm khám ảnh chắp bộ rốt bằng khom ai thua ni thua nốt tam đại luôn trong bàn mà thấy bọn bọn chân chật mà dương mưa khơi như chế dương miên cả chứ chắp nà mà chứ chắp khơi rồi bọc sọc ngay ni ban bom ra tại mai chật ta rồi bỏ bỏ rồi thế bom ra mai chật ta rồi bỏ ta cầu hôn đó nè thưa ở chia từ lìa thưa ở khăm ai nưng quê từ nia sắp bài giảng trái bao quân chân chật khăm ai là nhom trong mà chạm bản năng đời xa về lìa dục chơi được hai nơi thì nấy mong mùi chi hay chẳng có nhom còn là gì cái năng dương bỏ trắng nưng chuyên đại ca đại ban cắt được đầy ỏi dún dương và trang trò cầu hôn đại ban cắt thực đầy ao dún hơi dương sôm và chạm práp và cái nắp práp chỉ chuẩn có đôi chia bộ rắt đại quan tro ca cắt thực đầy ao dún cứ này chồ rùng có bắt chiết chỉ mùi nương hôn sài rồi chia bộ vật thứ hai khmien nè na cái do thực đầy ao bát tiếp sen do áp vật thì áp miền đi mà miền tại hồn sáng phơi phai chừng kia từng ngọn phai từng ngọn tại mà đòn chấn bom ôn bị chia bột máy dương chắp bị pin này tới dương tới tai đặt chi bị ai hồn sáng mình còn ai hồn sáng đặt chi bị ai dưới cái này chấn dương châu rùm từng ngọn kia đào bay bờ giáo chết đào bay anh à cốt tức đây này bờ tây cầm bị chia dưới còn ai bị bạch bằng hai bàn sọc sải và lời ní cộng phong tại nơi miền ở ca miền bờ tây là dân trời này dây còn tây tiết dân ở bờ tây ở ca tại dân dây mạch đối dương miền cùng ru sạp hái đây chùm phá khai từ chia là bỏ dún đây cam chia cầm ở lời này có rất bình tân mình thèm khang tới khang tới hỏi hôm nay dương sập ngay đó dương chia bộ rạch miền bờ tây miền tự đây miền bùi chùm bồ đờ lo bờ bì tại bề dương từ châu rùm lược đầy cà phê chuẩn bạch cà để cắt được đầy ỏi dù nữa cắt được đầy rồi bọc luôn ỏi từ kia đó nghe dương mình cắt chỉ chắp chân dương chỉ khmer dương từ từ nhận được lực lang bằng cùng từ tam ca bình chia rồi bọc hồn sàn rồi bọc chuẩn bạch cà để cà phê tại hôm nay rồi bọc luôn nâng từ cổ rồi bọc luôn của chiết dương rồi lìa hai bà bong ôn mình nhận lực tế không nên là chui bong ôn bán cầu bị khuôn dương thì dương trời tập răng prai được luôn ai cũng ói pe bật bong hai sào sợi dài pro dương mình trời cá chẳng thế bà dương trời cá chui khné nực pe đại miên ca lồng bạn này sầm khán á bong ôn chơi này chẳng dương châu rùm ca pe sứt rồi bà dương dương châu rùm ca pe tật đầy rồi bà dương đòi pô rạch chiêng đập bằng bờ liền nè nè mình tới nơi cam ăn khả là nè bờ nọ chuẩn bờ đất bị xe là nè bờ nọ con sài đại tới bầm rào du nội tề chẳng dương bờ chăng nâng ca cắt được đây ỏi duôn buôn khai tiền luôn cứ chỉ chuẩn có bọt chiết chẳng hôn sài chỉ chuẩn có bọt chiết bán cắt được đây ở duôn đòi dốc lại ca thì vọt chẳng việc tối bị chăn tiện bộ rốt về tôi bị bắp rốt thò mình mà chẳng bao giờ chuẩn bị máy dương bờ trắng na cắt được đây ở dún cứ chỉ chuẩn các bọt chết nè anh trời từ tu ở cả ta cho bộ rốt sa hai rồi dương nửa pe ní bộ rốt mai khác có đặt đắng thá chỉ cả áp vật bỏ hồn san chẳng hồn san bao bao chiêu bộ rốt sai sập chân nam hải chẳng bộ rốt trời đằng khuôn anh chập về pe này tới cùng nữ hai cùng nơi đọc bê đã bắt bong hai tiếp sọc sẽ đài và chẳng sống ở con trang.